สุดท้ายบางปอนตักเนี่ยไทยนี่ขยมบอกปราบบางปอนแต่ตัวช่วยหนึ่งระเบียบในการโยเพลงได้เหมือนจอบ copyright ในขนม Facebook บางปอนประกาศติดลบเคยวิดีโอบอกเกด่าเพลงด่าซาวด์ด่าเฟซมาโหลดลอยเหมือนแตนให้เสียบแต่ยังอัดดังแต่โยเพลงมาเป็นนะเตอร์บานละอบานลอยบานจังโดยเกด่าเตะให้โยเพลงมาโยบัตรเหมียงม้าคลาจอบ copyright คลาจอบกรรมสัตว์ปัญญาบอกเกวิธีว่าเมียนปัญหาต่อดอเพย์ดับบอยยังจังบัดสันจะบอมโอนจังบานเพลงลอยจังบานซาวน์เอฟเฟกต์ลอยได้เหมือนจอบก๊อปปี้ได้ดับใบเทอร์วิดีโอพอในขนม Facebook คือบอมโอนอัดมือวิดีโอมินิบานจังดับบองไลค์คือบอมโอนโจต่อกันโจมดับใบยังทำการเสิร์ชในขนมโกโก้สเซปเปียท้า Creator Studio บ้างสเซปปันนังแมวให้ยังจดอินเทอร์แมวบ้างจังบอมโอนจดในขังเลยแกเนี่ยมันเป็นทาง Creator Studio Facebook นั่นไงบ่าปีมอนวีชั่วโมงวิคือ Creator Studio นั่นไงแล้วเวียดโดชั่วโมงตัวจี Meta Business Suite วันบ่าจังอัดไอเต้ดำใบยังอาจทำการย่อเพลงจังปี Facebook โดยเหมือนจำบัดคลาจบ copyright หรือก็มีปัญหาไอ้ดำใบพอรอเลยในขนม Facebook เองจังนั้นนะบ่าคือบอมโอนจดกระไรออทูเนี่ยบอมโอนเมื่อทูในขังเชวนให้กระไรออทูนั้นบอมโอนจดเหลือออทูนี่ม้าบ่าvàต่อมาคือយើងត្រូវរមើលពាក្យថានេះ sound collection បាទបងប្អូនចុចលើពាក្យថា sound collection ហ្នឹងមកអូខេបាទចានេះសិតតែបတ်ភ្លេងលយដែលបងប្អូនអាចយកមកបានបងប្អូនឆ្លាញ់ម៉ូដអីគឺបងប្អូនយកម៉ូដហ្នឹងមកនេះឃើញអត់នេះសិតតែ sound ហើយយើងអាចធ្វើការជ្រើសរើសប្រភេទវាបានប្រភេទ popular ប្រភេទ mode បែបណាផ្សេងgender mood angry អីផ្សេងដែលយើងអាចយកមកដាក់ dramatic ជ្រើសនាទីបានទៀតបងប្អូននេះកន្លែងនេះអានេះមានសលេងឬអត់មានសលេងអីចឹងទៅបាទអាហ្នឹងតើតូនជាមួយនឹង sound បាទ background sound ដាក់នៅក្នុងវីដេអូរបស់យើងណាបាទហើយបើសិនជាបងប្អូនចង់បាន effect ដូចអញ្ចឹងឯនេះ sound effect ឯបាទ sound effect ដែលលោតតិចតួចចឹងមានថាលោតបន្តិចដូចអានេះចឹងឧទាហរណ៍ខ្ញុំចុចលើអានេះមួយចឹងទៅបាទសិតតែ sound effect ដែលយើងអាចឆ្នៃយកមកដាក់នៅក្នុងវីដេអូរបស់យើងកាន់តែតាក់ទាញបាទដែលយើងអាចជ្រើសរើស category របស់វាបានដូចជា UI duration តរវេលាវាប្រមាណអញ្ចឹងទៅបាទអញ្ចឹងដូចឧទាហរណ៍ដូចអានេះជាដើមនេះខ្ញុំចូលចិត្តធ្វើអីចឹងទៅអាហ្នឹងសុទ្ធតែជា sound ដែលយើងអាចយកមកដាក់ដោយមិនចាំបាច់ជាប់ copyright មានតើតើមួយ effect ណាបាទបើសិនជាបងប្អូនចង់បាន track មានថា background sound background music នៅក្នុងវីដេអូយើងយកនៅក្នុង track នេះទៅតែបើសិនជាតើតើជាមួយនឹង sound effect គឺយកកន្លែងនេះមកបាទអាហ្នឹងសិតតែបោះ free នៅក្នុង Facebook ដែលយើងអាចយកមកប្រើការបានដោយមិនខ្លាចក្នុងការជាប់ copyright ឡើយបាទអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំនេះគឺខ្ញុំចង់ប្រាប់បងប្អូនខ្លីៗតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនបានមើលវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយធ្វើការ subscribe follow like និងចែករំលែកវីដេអូមួយនេះឲ្យអ្នកផ្សេងដែលគាត់អត់ទាន់បានដឹងឲ្យគាត់បានដឹងផងសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត